OS River Cambodia ឯកទេសជាបាសុភាពសុភ័ណ្ឌនោះដល់មកភាពគ្រូចិនសែដល់លបីឈ្មោះម្នាក់គឺចាប់បើកក្រុមហ៊ុនមើលហុងស៊ុយជាលើកដំបូងហើយនៅប្រទេសកម្ពុជាគឺលោកគ្រូវូតៅគឺជាគ្រូចិនសែដល់លបីលបាយម្នាក់ដែលមកពីប្រទេសសិង្ហបុរីគឺបានមកបើកក្រុមហ៊ុនបម្រើសេវាកម្មមើលហុងស៊ុយនៅប្រទេសកម្ពុជាជាលើកដំបូងដើម្បីជួយសម្រួលដល់ការសម្រេចចិត្តរបស់ប្រជាពលរដ្ឋក៏ដូចជាអ្នកដែលមានជំនឿជឿទៅលើហុងស៊ុយក្នុងការប្រកបរបរជួញដូររកស៊ីនិងអាជីវកម្មនានាលោកនឹមចន្ទរាដែលជាអ្នកតំណាងរាជមណ្ឌលកំពតនិងជាលេខាធិការគណៈកម្មាធិការកិច្ចការបរទេសសហប្រតិបត្តិការអន្តរជាតិឃោសនាការនិងព័ត៌មាននៃរដ្ឋសភាជាតិបានអញ្ជើញជាអធិបតីនៅក្នុងពិធីសម្ពោធជាផ្លូវការនៅក្រុមហ៊ុន Wuxiantan GOMNC Astrology ដែលធ្វើឡើងកាលពីថ្ងៃទី26សមិញនៅសណ្ឋាគារភ្នំពេញដោយពិធីនេះមានការចូលរួមពីភ្ញៀវកិត្តិយសជាតិនិងអន្តរជាតិមកពីសិង្ហបុរីម៉ាឡេស៊ីចិននិងកោះតៃវ៉ាន់ផងដែរហើយលោកគ្រូវូដៅបានថ្លែងថាការឡៃរបស់លោកគឺព្រះវិហារដែលស្ថិតនៅទល់មុខអាកាសយានដ្ឋានអន្តរជាតិភ្នំពេញតែម្ដងដែលគោលបំណងនៃការបើកក្រុមហ៊ុននេះគឺដោយសារចង់ចែករំលែកនិងជួយសម្រួលផ្ដល់គំនិតដល់ប្រជាជនកម្ពុជានៅអ្វីដែលគាត់បានសិក្សារៀនសូត្រតាំងពីបុរាណដើមមករហូតដល់ពេលបច្ចុប្បន្នដោយលោកគ្រូបន្ថែមថាក្រុមហ៊ុននេះបានផ្ដល់សេវាកម្មមើលហុងស៊ុយដូចជាពេលសាងសង់អគារខ្ពស់ខ្ពស់ខុនដូការបើកហាងថ្មីធ្វើផ្ទះថ្មីឬការសាងសង់នៅចិត្តីនិងការបញ្ចុះសពជាដើមព្រមទាំងការមើលនៅជុកកិច្ចតារាសីដែលជាមូលហេតុសំខាន់ហើយដែលជាជំនឿតាំងពីដូនតាដែលប្រទេសជាច្រើនហើយដែលបានជឿជាក់ទៅលើអ្វីដែលជាការទស្សន៍ទាយនិងក្បួនហោរាសាស្ត្រលើកជុកចេតារាសីជាដើមលោកគ្រូបញ្ជាក់ថាសូមឲ្យប្រជាពលរដ្ឋដែលមិនទាន់ដឹងមិនទាន់មានទិសដៅច្បាស់លាស់ដើម្បីធ្វើអាជីវកម្មឬការងារសូមអញ្ជើញមកកន្លែងលោកគ្រូដើម្បីមើលហុងស៊ុយព្រោះថាវាសនានឹងហុងស៊ុយរបស់មនុស្សម្នាក់ម្នាក់មានសភាពខុសៗគ្នាពេលដែលមកដល់ជួបលោកគ្រូទើបអាចដឹងថាកើតឆ្នាំអីអាយុប៉ុន្មានអាចធ្វើអាជីវកម្មបែបណាហើយអាចក្លាយទៅជាអ្នកមានបានដោយរបៀបណាលោកនឹមចន្ទរាបានរំលឹកថាកម្ពុជាធ្លាប់ឆ្លងកាត់នៅប្រវត្តិសាស្ត្រអតីតកាលជូរចត់លើជំនឿសាសនាលើកលែងតែក្នុងរបបប្រល័យពូជសាសន៍ខ្មែរក្រហមដែលហាមឃាត់មិនឲ្យមានការប្រតិបត្តិជំនឿសាសនានិងបានវាយកំទេចចោលនៅវត្តអារាមព្រះពុទ្ធសាសនានិងទីសក្ការៈបូជានៃសាសនាដទៃទៀតផងដែរហើយលោកទឹមចន្ទរាក៏បានអបអរសាទរចំពោះវត្តមាននៃទីសក្ការៈបូជារបស់ Wuxiantan នៅកម្ពុជាដែលស្របនឹងរដ្ឋធម្មនុញ្ញមាត្រាទី43ស្តីអំពីសេរីភាពខាងជំនឿនិងការប្រតិបត្តិនៅក្នុងផ្លូវសាសនាផងដែរ